រាល់ដងខ្ញុំអត់ដែលបានថតកាត់ម្រាមជើងទូចទូចហ្នឹងឯងភាគច្រើនខ្ញុំច្រើនតែកាត់តែមេជើងហើយខ្ញុំផុសទៅ តែកណាចង់ឲ្យអ្នកទាំងអស់គ្នាមកមើលការខ្ញុំកាត់សាច់ម្រាមជើងទាំង4ហ្នឹងណាទាំង5ហ្នឹងណាឲ្យមើលថារបៀបកាត់របស់ខ្ញុំមិនកាត់ពិតទៅខ្ញុំច្រើនតែកាត់តែមេជើងថតតែមេជើងហើយគឺខ្ញុំលេងថតដែរដោយសារអីដោយសារខ្ញុំខ្លាចភ្ញៀវក៏ប្រញាប់ជើងទៅខ្ញុំថតតិចតិចទេតែថ្ងៃនេះសុំភ្ញៀវថតទាំង5ទាំង10ម្រាមហ្នឹងហ្មងហើយសម្រាប់ការកាត់សាច់របស់ខ្ញុំហ្នឹងគឺខ្ញុំមិនដែលស៊ីសាច់ធំធំទេខ្ញុំច្រើនតែស៊ីទូចទូចហើយភ្ញៀវក៏ថាចេះមិនយូរណាស៊ីទូចទូចចឹងស៊ីទូចទូចចឹងមិនបានសាច់ណែនកត្រៃក៏ពិតអត់ដឹងតិចនិចនៃការកាត់ស្បែកកាត់សាច់របស់យើងទេការស៊ីសាច់ទូចទូចហ្នឹងគឺយើងបង្ការនៃការមុតបើសិនជាយើងមុតក៏មុតទូចដែរបើសិនជាយើងស៊ីធំមុតគឺមុតធំហើយធម្មតាខ្ញុំគឺខ្ញុំស៊ីទូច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 ហើយយើងចិត្តយើងជ្រប់យកសាច់ណាហ្នឹងហើយយើងជ្រប់យកសាច់បន្តិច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 ទៅគឺឃើញសាច់ដាច់មកដូចគ្នាតែបើយើងស៊ីធំសាច់អត់ស្អាតអត់រលោងទៀតសាច់វាមកដែរតែវាអត់ smooth ដែរវារបៀបថាកឆេកកឆតដុំដុំមកវាដាច់ដាច់វាអត់ដូចយើងស៊ីទូចទូចទេកាលណាតែយើងស៊ីទូចទូចជើងយើងគឺជ្រះទៅឃើញអាឡងស្អាត smooth ហ្មងចាហើយសម្រាប់ការកាត់សាច់ជើងសាច់ដៃណាអ្នកទាំងអស់គ្នាសម្រាប់ហាងខ្ញុំគឺទទួលកាត់ទាំងប្រុសទាំងស្រីហាងខ្ញុំគឺទទួលភ្ញៀវអត់រើសអើងភេទឬមួយក៏រើសអើងសបល់ពណ៌វណ្ណៈអីទេមិនក៏ខ្ញុំទទួលដែរភ្ញៀវខ្លះគាត់ថាខ្ញុំអត់ហ៊ានចូលហាងអូនឯងទេខ្ញុំខ្លាចអូនឯងអត់កាត់ឲ្យខ្ញុំព្រោះខ្ញុំមនុស្សប្រុសអីចេះមួយចុះពីរទៅតែកន្លែងខ្ញុំគឺខ្ញុំទទួលទាំងអស់អីលុយមកហើយមកទទួលមិនមែនអត់ចាសម័យនេះគឺសម័យរលុយហើយអញ្ចឹងអត់មានត្រូវការរើសអើងអីទេចាហ៊ានតែចូលមកគឺដឹងតែខ្ញុំកាត់ហើយគឺមិនជាបញ្ហាសម្រាប់ខ្ញុំទេតែចូលមកគឺខ្ញុំទទួលហើយទទួលទាំងអស់។